Som chun niti pravatasa krom chum num sakol. ខ្ញុំបាទស៊ិនសំណាងសូមជម្រាបសួរអស់លោកអ្នកបងប្អូនសាជាថ្មីថ្ងៃនេះខ្ញុំនឹងជម្រាបជូននូវចលនាសំខាន់ៗក្រោយពេលលោកអ្នកបន្ទាប់ពីបានយល់ដឹងពីការរីកចម្រើននិងការផ្លាស់ប្ដូរមួយចំនួននៅក្នុងប្រទេសសំខាន់ៗដូចជាប្រទេសអេស្ប៉ាញប្រទេសបារាំងអង់គ្លេសអាល្លឺម៉ង់អ៊ីតាលីនិងប្រទេសរុស្ស៊ីជាដើមថ្ងៃនេះខ្ញុំបាទនឹងពំនាំនៅការរីកចម្រើននិងការអភិវឌ្ឍផ្នែកដតីទៀតថាតើការអភិវឌ្ឍនឹងការជះឥទ្ធិពលវិជ្ជមានក្តីអវិជ្ជមានក្តីទៅលើប្រទេសទាំងនោះមានអ្វីខ្លះខ្ញុំបាទនឹងបន្តដូចជាលោកអ្នកនឹងស្គាល់អំពីចលនានៃកំណែទម្រង់ដែលបង្កើតឲ្យមានចលនាសំខាន់ៗហើយរហូតដល់វិជ្ជាឥទ្ធិពលដល់ចលនាសាសនាហើយចលនាសាសនាវាមានឥទ្ធិពលអ្វីខ្លះនៅក្នុងកំណែទម្រង់ទាំងពួកជំនុំទាំងប្រព័ន្ធនយោបាយនិងប្រព័ន្ធសាសនាដោយដែលលោកអ្នកបានជ្រាបហើយថាដោយសារតែប្រព័ន្ធកំណែទម្រង់នៅក្នុងប្រពៃណីពួកជំនុំរ៉ូម៉ាំងកាតូលិកដែលមិនស៊ីជម្រៅឬក៏គ្មានប្រព័ន្ធណាច្បាស់លាស់ទើបបណ្ដាលឲ្យមានប្រព័ន្ធថ្មីកើតឡើងនៅក្នុងប្រពៃណីពួកជំនុំដូច្នេះប្រព័ន្ធទាំងអស់នេះវាពិតជាជះឥទ្ធិពលវិជ្ជមាននិងអវិជ្ជមានជាច្រើនទៅដល់ប្រទេសផ្សេងៗដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សម្ដេចសង្ឃពូបធ្វើឲ្យប្រទេសមួយចំនួននេះមិនអាចទ្រាំទៅនឹងការបង្រៀនឬក៏ការដឹកនាំរបស់សម្ដេចសង្ឃពូបបានដូចលោកអ្នកជ្រាបហើយប្រទេសអេស្ប៉ាញក្តីប្រទេសបារាំងក្តីអង់គ្លេសបានងើបឡើងក្លាយទៅជារដ្ឋឯករាជ្យឬយើងអាចនិយាយថាបានរៀបចំប្រទេសឲ្យទៅជាប្រទេសនីតិរដ្ឋដែលមានការគ្រប់គ្រងនៅក្នុងអំណាចរបស់ខ្លួនដោយច្របល់បញ្ចូលទៅក្នុងប្រទេសសំខាន់ៗមិនថាតំបន់ដែលខ្លួនគ្រប់គ្រងប៉ុន្តែរហូតដល់ពង្រីកអំណាចរបស់ខ្លួនពាសពេញនៅតំបន់បស្ចិមប្រទេសទៀតផងរាប់បញ្ចូលទាំងប្រទេសអាមេរិកដោយសារតែឥទ្ធិពលនៃការរីកចម្រើននៅក្នុងយុគសម័យកាលនេះយើងឃើញថាប្រទេសព័រទុយហ្គាល់បានដាក់អាណានិគមរបស់ខ្លួនហើយបានបង្កើតឡើងនៅក្នុងប្រទេសប្រេស៊ីលតាមរយៈតំបន់ឆ្នេរសមុទ្រប៉ែកខាងលិចនៃប្រទេសអាហ្វ្រិកនិងទាំងតំបន់ប្រទេសឥណ្ឌាជាតំបន់សំខាន់ដែលអាចនឹងផ្ដល់នៅវិស័យពាណិជ្ជកម្មឬក៏អាចផ្ដល់លក្ខណៈប្រសើរដល់កិច្ចការពាណិជ្ជកម្មក្នុងតំបន់ដែលអាចបើកចំហទៅកាន់តំបន់ប៉ែកខាងកើតនៅក្នុងចន្លោះឆ្នាំ1520រហូតដល់ឆ្នាំ1522នៃគ្រិស្តសករាជជនជាតិព័រទុយហ្គាល់ទាំងអស់នេះហើយបានធ្វើដំណើរតាមទូកដែលដឹកនាំដោយលោក Ferdinand Galien បានធ្វើដំណើរជាទូកក្តោងជុំវិញពិភពលោកក្នុងប្រវត្តិសាស្ត្រពួកជំនុំនៃប្រទេសកម្ពុជាយើងឃើញថាដោយសារជនជាតិព័រទុយហ្គាល់ទាំងអស់នេះហើយមានវត្តមាននៅក្នុងទឹកដីនៃសម័យអង្គរដែរនេះបើតាមប្រវត្តិសាស្ត្រដែលខ្ញុំបានពើប្រទះកន្លងមកតាក់ទិននឹងប្រវត្តិសាស្ត្រពួកជំនុំនៅក្នុងទឹកដីនៃប្រជាណាចក្រកម្ពុជាឯប្រទេសមួយចំនួនទៀតក៏ចាប់ផ្ដើមដាក់អាណានិគមដូចជាប្រទេសអេស្ប៉ាញក៏បានបង្កើតឡើងអាណានិគមរបស់ខ្លួននៅក្នុងប្រទេសមិចស៊ីកូដែលនៅក្នុងប៉ែកទិសនិរតីនៃសហរដ្ឋអាមេរិកនៅក្នុងនោះហៅឈ្មោះថារដ្ឋហ្វ្លរីដាដែលជាចំណុចកណ្ដាលនៃទឹកដីសហរដ្ឋអាមេរិកសព្វថ្ងៃឥឡូវនេះយើងឃើញថាដោយសារតែប្រទេសអង់គ្លេសក៏ជាប្រទេសមួយខ្លាំងផ្នែកនយោបាយផងក៏បានដាក់អាណានិគមហើយបង្កើតអាណានិគមរបស់ខ្លួនតាមតំបន់ឆ្នេរភាគប៉ែកខាងកើតនៃទឹកដីប្រទេសអាមេរិកដោយសារតែមានកំណែទម្រង់កើតឡើងវាបានផ្ដើមឡើងដើម្បីនឹងបញ្ចប់គោលនយោបាយពួកជំនុំឯករាជ្យឲ្យមានការរួបរួមនឹងសាមគ្គីភាពតាមរយៈប្រព័ន្ធសាសនានយោបាយដែលផ្អែកលើមូលដ្ឋាននៃការគ្រប់គ្រងអំណាចកម្ពូលទាំងមូលរបស់សម្ដេចសង្ឃពូបដែលមានឥទ្ធិពលទៅលើប្រព័ន្ធនយោបាយនៃកិច្ចការនយោបាយនៅក្នុងប្រទេសផ្សេងៗដែលធ្វើឲ្យថ្នាក់ដឹកនាំប្រទេសទាំងអស់នោះមិនអាចពិតជាមិនសុខចិត្តរស់នៅក្រោមការគ្រប់គ្រងរបស់សម្ដេចសង្ឃពូបតទៅទៀតឡើយទើបបានជាយល់ព្រមក្រោកឈរគាំទ្រទៅដល់ប្រព័ន្ធកំណែទម្រង់នេះដើម្បីស្ដារស្ថានភាពនៅនយោបាយឲ្យមានការរួបរวมនិងសិទ្ធិឯករាជ្យក្នុងតំបន់តែរឿងដែលគួរឲ្យសោកស្ដាយបំផុត
នៅពេលដែលកំណែទម្រង់ចាប់ផ្ដើមកើតឡើងរវាងប្រព័ន្ធប្រពៃណីប្រទេសតង់ទល់ជាមួយនឹងអ្នកថ្នាក់ដឹកនាំរ៉ូម៉ាំងកាតូលិកបានបណ្ដាលឲ្យស្ថិរភាពសង្គមមួយចំនួនឈានឆ្ពោះចំនួនខាងសាសនាឬក៏ចំនួនស៊ីវិលដែលគួរឲ្យល្វីងជូរចាត់បំផុត ដោយសារតែបញ្ហាទាំងនេះហើយបណ្ដាលឲ្យមានការរៀបចំស្ថិរភាពសង្គមឡើងវិញធ្វើយ៉ាងណាដឹកនាំប្រព័ន្ធទាំងពីរឲ្យទៅជាប្រព័ន្ធមួយមានស្ថិរភាពសន្តិភាពហើយចលនានេះត្រូវបានគេហៅឈ្មោះថា ដឹកនាំរបស់រ៉ូម៉ាំងកាតូលិកទោះជាមានការខិតខំប្រឹងប្រែងដើម្បីរក្សាស្ថិរភាពនិងសន្តិភាពនៅក្នុងតំបន់ក្តីការវាយប្រហារនៅក្នុងប្រទេសបារាំងរវាងកាតូលិកនិងកម្លាំងពួកចលនាកំណែទម្រង់ដែលកាន់ដោយក្រុមពួកកាល់វីនីសមានន័យថាក្រុមមួយដែលជាអ្នកបង្រៀនលោកកាល់វីនជាណានាលោកអ្នកនឹងបន្តជ្រាបច្បាស់នេះពេលក្រោយទៀតប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែបន្តជម្រាបថាដោយសារតែការដឹកនាំប្រឈមមុខជាមួយនឹងរ៉ូម៉ាំងក
ហើយការរីចម្រើនរបស់ប្រជាជនរាប់ពាន់នាក់កិច្ចចេញពីប្រទេសបារាំងទៅកាន់ប្រទេសដទៃទៀតដោយសារតែសង្គ្រាមសាសនាបានកើតឡើងបណ្ដាលឲ្យប្រទេសដទៃទៀតទទួលរងឥទ្ធិពលនៃប្រព័ន្ធនយោបាយបែកបាក់ក្នុងប្រព័ន្ធនយោបាយទាំងនៅក្នុងប្រទេសស្កុតឡែន ទាំងនៅក្នុងប្រទេសស្កុតឡែនទាំងប្រទេសអៀរឡង់ហើយការរីចម្រើនដទៃទៀតគេសង្កេតឃើញថាមានក្រុមមួយចំនួនដែលរក្សាខ្លួនឲ្យមានភាពស្អាតស្អំដែលប្រកាន់ជំហររបស់ពួកក្រុមលូធើក្រុមនេះគឺជាក្រុមឈូរីថិនក្រុមឈូរីថិនគឺជាក្រុមមួយទៀតដែលមានប្រពៃណីប្លែកចេញពីក្រុមរបស់ពួកក្រុមអង់គ្លេសក្រុមនេះគេផ្ដោតទៅលើសមាជិកភាពដែលមានឋានៈដឹកនាំកំពូលតាមរយៈចាត់ចែងអំណាចនយោបាយឲ្យមានតុល្យភាពរវាងប្រជារាជនិងរដ្ឋសភា
ែលមិនឲ្យប្រជាអនុវត្តអំណាចដល់កំពូលពេកហើយក៏មិនឲ្យឥទ្ធិពលសម្ដេចសង្ឃពូបជាឥទ្ធិពលធ្ងន់ពេកដូច្នេះគេបានកំណត់ប្រើប្រព័ន្ធថ្មីនេះដោយដាក់ឈ្មោះថាប្រព័ន្ធគោលនយោបាយប្រជាដឹកនាំនយោបាយអាស្រ័យដោយរដ្ឋធម្មនុញ្ញនេះហើយជាប្រពៃណីដំបូងដែលពួក Puritan បានធ្វើនាសម័យកាលនេះដោយសារតែការរៀបចំប្រព័ន្ធគោលនយោបាយថ្មីនៅក្នុងពួកជំនុំនិងថ្នាក់ដឹកនាំប្រទេសឃើញថាសង្គ្រាមបានឈានអស់រយៈពេល30ឆ្នាំចាប់តាំងពីឆ្នាំ1618រហូតដល់1648នៃគ្រិស្តសករាជគឺគេបានសម្គាល់ឃើញថាហេតុផលនៃការរៀបចំប្រទេសឲ្យមានប្រព័ន្ធគោលនយោបាយច្បាស់លាស់គឺដោយសារកើតចេញពីហេតុផលសាសនាដែលអាចឆ្លុះបញ្ចាំងឲ្យមានចំនួនបង្ហូរឈាមរវាងពួកជំនុំប្រទេសតង់និងកាតូលិកដែលដឹកនាំឲ្យមានកំណែទម្រង់ប្រព័ន្ធថ្មីដែលដាច់ចេញពីអំណាចការគ្រប់គ្រងសកលរបស់សម្ដេចសង្ឃពូបដូច្នេះឃើញថាមានក្រុម3សំខាន់សំខាន់ដែលខ្ញុំសូមជម្រាបអស់លោកអ្នកបងប្អូនក្រុម1ដែលដឹកនាំប្រពៃណីរ៉ូម៉ាំងកាតូលិកនិយមគឺអំណាចរបស់សម្ដេចសង្ឃពូបអំណាចសម្ដេចសង្ឃពូបដូចដែលលោកអ្នកជ្រាបហើយគឺជាអំណាចដែលសម្ដេចសង្ឃពូបប្រើប្រាស់សកលដើម្បីក្តាប់អំណាចពួកជំនុំនៅក្នុងដៃប៉ុន្តែបើយើងក៏លើកមើលប្រទេសអង់គ្លេសមានក្រុម1ប្រកាន់គោលជំហរទាស់នឹងអំណាចសម្ដេចសង្ឃពូបដែរគេហៅថាទ្រឹស្ដីប្រកាន់គោលជំហររបស់លោកកាល់វីនថាកាល់វីនជឿណាខ្ញុំនឹងជម្រាបនៅពេលក្រោយប៉ុន្តែកាល់វីននេះគឺជាក្រុមមួយដែលផ្ដាច់ខ្លួនបង្កើតទៅជាប្រព័ន្ធរបស់ Puritan ដែលខ្ញុំបានជម្រាបខាងដើមប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រទេសដែលសំខាន់មួយទៀតដែលក្រោកឈរប្រឆាំងទៅគោលនយោបាយរបស់រ៉ូម៉ាំងកាតូលិកគឺប្រទេសអាល្លឺម៉ង់នេះឯងដែលមានអ្នកដឹកនាំកំពូលប្រឆាំងគោលនយោបាយរបស់សម្ដេចសង្ឃពូបគឺជាលោកលូធើលោកលូធើគឺជាម្នាក់ដែលលោកអាចកំណែទម្រង់រៀបចំប្រព័ន្ធគោលនយោបាយថ្មីដើម្បីឲ្យប្រទេសជាតិមានលក្ខណៈប្រសើរហើយពួកជំនុំអាចរស់រានមានជីវិតមិនស្ថិតនៅលើគំនាបរបស់សម្ដេចសង្ឃពូបឡើយឥទ្ធិពលនយោបាយទាំង3ប្រទេសមិនថាប្រទេសរ៉ូមប្រទេសអង់គ្លេសនិងប្រទេសអាល្លឺម៉ង់ក្តីទាំង3ប្រទេសនេះបានជះឥទ្ធិពលយ៉ាងសំខាន់ទៅកាន់ប្រទេសដែលនៅក្នុងប្រទេសបច្ចុប្បន្នទាំងមូល
មិនថាប្រព័ន្ធនយោបាយនិងប្រព័ន្ធសាសនាទេឃើញថាអំណាចឯករាជ្យបុគ្គលត្រូវច្របល់បញ្ចូលទៅនឹងអំណាចរបស់សភាជាតិឬដែលមានឋានៈដឹកនាំកំពូលដែលគ្រប់គ្រងដោយរដ្ឋក្តីបានបង្កើតឡើងប្រកបដោយភាពអសង្ឃឹម អ្វីដែលបានកើតឡើងយ៉ាងដូច្នេះប្រហែលជាគេគិតថាវាជាយុគសម័យកាលចុងក្រោយដែលវាពិតជាពិបាកក្នុងការញែកអំណាចទាំងពីរអំណាចទីមួយជាអំណាចរបស់ប្រជាក្នុងការគ្រប់គ្រងប្រព័ន្ធនយោបាយហើយអំណាចមួយទៀតគឺជាអំណាចសាសនាក្នុងការគ្រប់គ្រងប្រទេសជាតិឲ្យស្ថិតនៅក្នុងអំណាចដ៏កំពូលរបស់សម្តេចសង្ឃពាពលើវាសនាប្រទេសជាតិថាតើអំណាចមួយណាអាចរក្សាស្ថិរភាពឲ្យស្ថិតស្ថេរនឹងសន្តិភាពគង់នៅបាន តាមពិតទៅវាជាសំណួរដែលពិបាកឆ្លើយពីព្រោះអំណាចទាំងពីរជាអំណាចដែលពិបាកនឹងញែកចេញពីគ្នាបានមកដល់ដំណាក់កាលនេះសូមអស់លោកអ្នកបានចោទជាសំណួរខ្លួនឯងថាតើអំណាចចេញពីសាសនាឬក៏សាសនាជាអ្នកផ្ដល់អំណាចសំណួរមួយទៀតនយោបាយជាអ្នកគ្រប់គ្រងសាសនាឬក៏សាសនាជាអ្នកគ្រប់គ្រងនយោបាយ ក្រុមជំនុំជាអ្នកកំណត់វាសនាប្រទេសជាតិឬក៏ប្រទេសជាតិជាអ្នកកំណត់វាសនាលើពួកជំនុំសំណួរទាំងបីនេះលោកអ្នកនឹងដឹងចម្លើយពិតប្រាកដបើសិនជាលោកអ្នកនៅតែបន្តតាមដានជាមួយនឹងខ្ញុំបាទប៉ុន្តែដើម្បីឲ្យដឹងជាពិតស្ដាថាតើសំណួរទាំងបីមានឥទ្ធិពលនិងមានចម្លើយខុសខ្លែកបែបណានោះខ្ញុំបាទនឹងជម្រាបនៅព្រឹត្តិការណ៍នយោបាយក្តី ចលនាសាសនាក្តីនិងសិទ្ធិឯករាជ្យនៃវាសនាពួកជំនុំក្តីតេតិននឹងប្រទេសសំខាន់ដូចជាប្រទេសអាល្លឺម៉ង់អង់គ្លេសស្វីសឡង់ហូឡង់ហុងគ្រីនិងប្រទេសដូចជាអាល្លឺម៉ង់និងម៉ូរូវៀជាប្រទេសទាំងអស់នេះហើយដែលបានប្រើប្រាស់គោលនយោបាយនិងអាចជាចម្លើយសម្រាប់អស់លោកអ្នកបងប្អូនអាចនឹងមើលឃើញនៅចលនាដ៏សំខាន់ដែលមានឥទ្ធិពលមកដល់អាស៊ីប៉ែកអាគ្នេយ៍នៃប្រទេសយើងនេះដែរដោយសារតែឥទ្ធិពលនៃប្រទេសទាំងនោះបាន
័យកាលមុនមុននោះលោកអ្នកនឹងដឹងពិស្ដានីពេលក្រោយទៀតដោយសារពេលវេលាសូមជួបគ្នាពេលក្រោយទៀតខ្ញុំបាទស៊ិនសំណាងសូមអរគុណ។